មមកមិញតងតាគាត់ជាមនុស្សឈួតនឹងពួកឯងនឹងចង់ថាមិញតងមិនមុខមែនខ្ញុំថាជ្រុលឲ្យយើងមកដល់ហើយចូលមើលឲ្យដឹងមកថាក្នុងនោះមានអីជឿមិនជឿខ្ញុំគិតទៀតចូលមើលសិនណាអានបកអត់ដាក់ដៃគាត់ទាំងនេះគឺអូដូចជាឆ្លោកមកម្ដងទីដងណាសាច់រឿងល្អសាច់រឿងល្អមែនបើសិនជាយកធ្វើរឿងនិទានបាក់ជាលុយមកលោកបលីឯងនិយាយជឿចង់មានអ្នកខ្ញុំមកដឹករឿងហ្នឹងមែននេះនេះនេះខ្ញុំស្អីដើមហ្នឹងសាក់លួយដល់ឯងមកទៅចាក់ចាក់ទៀតសាប់ដងអើមែនទេបាទមានផលតាមអីដែលចង់ចាប់ចាប់គេពីបាត់ហើយឃើញគេជីកដល់ក៏ទៀតហ្នឹងហើយមែនកោះមនុស្សទាំងងូទៀត